យើងសង្កេតមើលក្នុងប្រតិកម្មជារបស់យើងគឺមានក្រុមហ៊ុនតូចតូចជាច្រើនដែលកំពុងតែដំណើរការឬក៏កំពុងតែធ្វើការរកស៊ីនៅក្នុងប្រតិកម្មជារបស់យើងអំឡុងពេលនោះក៏មានក្រុមហ៊ុនមួយចំនួនក៏បានពង្រីកខ្លួនពីក្រុមហ៊ុនតូចតូចទៅដល់ក្រុមហ៊ុនធំយ៉ាងណាមិញតកតូននឹងក្រុមហ៊ុនតូចតូចគឺគាត់ត្រូវមើលថាតើប្រភេទសេវាកម្មឬក៏ប្រភេទក្រុមហ៊ុនរបស់គាត់ជាក្រុមហ៊ុនប្រភេទអីបើក្រុមហ៊ុនជាក្រុមហ៊ុនមួយដើម្បីគ្រប់គ្រងទៅលើក្រុមហ៊ុនធំធំដើម្បីផ្ដល់សេវាកម្មគ្រប់គ្រងទៅក្រុមហ៊ុនធំឬក៏ក្រុមហ៊ុនរបស់គាត់ជាក្រុមហ៊ុនមួយដើម្បីតែផ្ដល់សេវាកម្មតូចសាមញ្ញធម្មតាទេគឺគាត់មិនចាំបាច់ពង្រីកក្រុមហ៊ុនរបស់គាត់ធំវិសាលភាពធំពេកទេពីព្រោះកាលណាគាត់ពង្រីកវិសាលភាពរបស់គាត់ធំគឺគាត់ត្រូវរងត្រូវទទួលស្គាល់ថាគឺត្រូវដើរទៅតាមច្បាប់នៃប្រជាជាតិកម្ពុជារបស់យើងត្រឹមត្រូវច្បាប់នៃប្រជាជាតិកម្ពុជារបស់យើងមានន័យថាគឺគាត់ត្រូវបង់ពន្ធឲ្យស្របទៅនឹងច្បាប់នៃប្រទេសកម្ពុជារបស់យើងអញ្ចឹងដូចយើងបានថាការរកស៊ីគឺត្រូវការបង់ពន្ធជាកាតព្វកិច្ចរបស់ក្រុមហ៊ុនត្រូវការបង់ពន្ធអញ្ចឹងម្ចាស់អាជីវកម្មមួយចំនួននៅពេលដែលគាត់បើកអាជីវកម្មជាលក្ខណៈគ្រួសារសាមញ្ញឬក៏អាជីវកម្មតូចតូចនៅឡើយជួនកាលគាត់មិនទាន់បានត្រៀមខ្លួនដើម្បីធ្វើការបង់ពន្ធទៅរដ្ឋាភិបាលរបស់យើងត្រឹមត្រូវផងដោយសារគាត់អត់មានចំណេះដឹងខាងបង់ពន្ធអត់មានចំណេះដឹងខាងគ្រប់គ្រងអាមធោអត់មានចំណេះដឹងខាងកាពុនដាអញ្ចឹងនៅពេលគាត់ចាប់ដើមធ្វើអាជីវកម្មធំគឺគាត់ត្រូវចាប់ពន្ធនេះចាប់ពន្ធមធ្យមឬចាប់ពន្ធធំអញ្ចឹងនៅពេលគាត់ចាប់ដើមធ្វើជាក្រុមហ៊ុនមួយមធ្យមឬធំឡើងគាត់ត្រូវចាប់ពន្ធអញ្ចឹងការបង់ពន្ធគឺគ្រប់សេវាកម្មគ្រប់ផលិតផលអីទាំងអស់គឺត្រូវការបង់ពន្ធគ្រប់ប្រភេទទាំងអស់អញ្ចឹងនៅពេលនោះពួកគាត់ដឹងថាជួនកាលសេវាកម្មដែលគាត់កំពុងផ្ដល់អតិជនគាត់ពីមុននោះគឺសេវាកម្មមានតម្លៃប៉ុណ្ណឹងមែនប៉ុន្តែនៅពេលដែលគាត់ពង្រីកក្រុមហ៊ុននោះឲ្យទៅជាធំទៅជាស្តង់ដាគឺគាត់ត្រូវគោរពទៅតាមអពុនដាដើម្បីធ្វើម៉េចបងពុនទៅកាន់រដ្ឋរបស់យើងអញ្ចឹងនៅពេលគាត់ចាប់ដើមខ្លាយខ្លួនទៅជាក្រុមហ៊ុនដែលមានស្តង់ដាត្រឹមត្រូវចុះបញ្ជីក្រុមហ៊ុនត្រឹមត្រូវគឺគាត់ត្រូវបងពុនទៅរដ្ឋអញ្ចឹងនៅពេលគាត់បងពុនទៅរដ្ឋគឺជួនកាលតម្លៃសេវាកម្មដែលគាត់បានផ្ដល់ឲ្យពីមុនថាគាត់គិតថាចំណេញនៅពេលគាត់បងពុនទៅរដ្ឋគឺគាត់ឡើងចំណេញហើយអញ្ចឹងកត្តានេះហើយគឺជាកត្តាដែលធ្វើឲ្យគាត់នៅពេលគាត់ពង្រីកខ្លួនខ្លាយទៅជាក្រុមហ៊ុនមួយដែលមានស្តង់ដាក្រុមហ៊ុនមួយដ៏ធំហើយធ្វើតាមច្បាប់នៃប្រជាជាតិកម្ពុជាប្រកាសទៅបើអស់សំទោសធ្វើតាមច្បាប់នៃពន្ធដារដែលត្រូវបង់ពន្ធទៅគឺគាត់រងផលប៉ះពាល់នៃការចំណាយនៃការបង់ពន្ធអញ្ចឹងពេលខ្លះហើយបានតែយើងបានឃើញថារហូតដល់មានក្រុមហ៊ុនមួយចំនួនបាត់ទ្វារដោយសារតែគាត់មិនពេលដែលគាត់ទៅធ្វើបរិយមួយបរិយតូចមួយគាត់មិនបានដឹងថាការធ្វើបរិយហ្នឹងគឺត្រូវមានលក្ខណៈបែបណាទេគឺដើម្បីទៅបងពុនទេអញ្ចឹងនៅពេលគាត់ធ្វើគាត់កណីនៅតម្លៃផ្ទះណាមួយគាត់អត់ដឹងឬគាត់ធ្វើតាមគ្នាដោយសារទីមួយគឺគាត់ធ្វើតាមគ្នាទីពីរគាត់អត់តាន់មានចំណេះដឹងគ្រប់គ្រាន់ទៅលើ business អាជីវកម្មរបស់គាត់គាត់ទៅធ្វើបរិយមួយតូចមួយនិយាយហៅថាសំណងផ្ទះល្វែងតូចមួយគាត់អត់តាន់បានដឹងថាការធ្វើនេះគឺត្រូវការបងពុនអីប្រភេទណាខ្លះគាត់អត់បានដឹងទេគាត់កណីតែតម្លៃដីកណីតម្លៃសំណងគាត់លក់វិញគាត់គិតថាគាត់ចំណេញដល់ពេលចាប់ដើមចុះបញ្ជីជាក្រុមហ៊ុនត្រឹមត្រូវមានការបង់ពន្ធអីត្រឹមត្រូវអញ្ចឹងពេលនោះគាត់ដឹងថាអញ្ចឹងគាត់លក់ក្នុងផ្ទះមួយក្នុងតម្លៃខាតបាទអញ្ចឹងនេះគឺជាកត្តាមួយដែលគាត់ដែលខ្ញុំបានបញ្ជាក់ខាងលើជូនលោកស៊ីថាមមុននេះបន្តិចខ្ញុំចង់បញ្ជាក់ថាដើម្បីធ្វើអាជីវកម្មមួយបានរឹងមាំបានរលូនឈរជើងយ៉ាងរឹងមាំគឺគាត់ត្រូវតែមានជំនាញទៅលើអាជីវកម្មរបស់គាត់ព្រោះតែគ្រប់ប្រភេទនៃក្រុមហ៊ុនអាជីវកម្មទាំងអស់គឺមានការបង់ពន្ធផ្សេងៗគ្នាអញ្ចឹងបើសិនជាគាត់អត់មានជំនាញប្រកបអត់មានឯកទេសប្រកបនៃការធ្វើអាជីវកម្មប្រភេទហ្នឹងគឺគាត់អាចរងហានិភ័យនៃការជួបប្រទះនៃការបាត់ទ្វារនៅពេលអនាគតដោយសារគាត់មានការខាត់បងនេះគាត់ជាកត្តាមួយសំខាន់ដែលខ្ញុំបាននិយាយបញ្ជាក់មុននឹងដែរបាទ